យអផលឡើងបុកស្រក់ទឹកនេត្រាដោយការឲ្យឈឺចាប់មើលដោយការឲ្យឈឺចាប់អើយអោទុំលាក់លោកអើយអើយគ្រប់បែកញ៉ាអើយអោសំឡាប់អើយអំពៅមនោះងប់ច្រើនរូបអោហាច់តាងអើយសហការឧបត្ថម្ភដោយបុរីលេងណាវត្រាជាងស៊ីមីញូសិកសេនធ័រនាំជួបផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីល្បីលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមីញូសិកសេនធ័រ